សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីយើងស្មានមិនដល់ទេថាអ្នកនាងពេជ្រសុភាមានទំនាក់ទំនងបែបនេះជាមួយនឹងតារាស្រីនៅផលិតកម្មផ្សេងនោះទេចាឥឡូវនេះយើងតាមដានព័ត៌មាននេះទាំងអស់គ្នាតារាចម្រៀងស្រីប្រចាំផលិតកម្មរស្មីហងមាសអ្នកនាងពេជ្រសុភាបច្ចុប្បន្នកំពុងតែទទួលបានសន្ទុះការគាំទ្រពីសំណាក់មហាជនក៏ដូចជាកំពុងតែត្រូវបានស្ពតពាណិជ្ជកម្មធំជាច្រើនផងដែរយ៉ាងណាមិញចំពោះរឿងស្នេហាក៏មិនខុសគ្នាប៉ុន្មាននោះដែរតារាស្រីរូបនេះតែងតែទទួលបានការថ្នាក់ថ្នមនិងការស្រឡាញ់យ៉ាងកក់ក្ដៅពីសង្សារវ័យក្មេងរូបសង្ហារបស់នាងដោយអាចនិយាយបានថាស្នេហានិងការងារកំពុងតែដើរទន្ទឹមគ្នាយ៉ាងរលូនតែម្ដងដោយឡែកបើនិយាយពីអត្តចរិតផ្ទាល់របស់អ្នកនាងពេជ្រសុភាផងដែរនាងត្រូវបានអ្នកគាំទ្រចាត់ទុកថាតារាស្រីដែលមិនចេះប្រកាន់ខ្លួនមានភាពរុះរាយរាក់ទាក់និងតែងតែទទួលបានការស្រឡាញ់រាប់អានពីអ្នកផងជំនួយខ្លួនជានិច្ចជាក់ស្ដែងក៏ដូចជាពេលថ្មីៗនេះតារាស្រីពេជ្រសុភាធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលមិនស្ទើរនោះទេដោយមិននឹកស្មានថានាងមានទំនាក់ទំនងល្អគួរឲ្យកត់សម្គាល់ជាមួយនឹងតារានៅផលិតកម្មផ្សេងគ្នាឬអាចនិយាយបានថាស្និទ្ធស្នាលតែម្ដងជាការពិតណាស់បើទោះបីជាមិនមែនជ្រោកក្រុមផលិតកម្មតែមួយក៏ពិតមែនប៉ុន្តែពេជ្រសុភាជាមួយនឹងតារាចម្រៀងស្រីពីររូបប្រចាំផលិតកម្ម Sunday នោះគឺកញ្ញាសុកពិសីនិងកញ្ញាយូរីមានទំនាក់ទំនងល្អជាមិត្តភក្តិនឹងគ្នាដែលអ្នកគាំទ្រមិនដែលធ្លាប់ដឹងពីមុនមកក្នុងនោះគួររំលឹកដែរថាកាលពីមួយរយៈពេលមុនកញ្ញាសុកពិសីនិងកញ្ញាពេជ្រសុភាបានទៅរួមការងារជាមួយគ្នានៅឯបរទេសដោយកាលនោះពួកគេបានបង្ហោះនៅរូបដើរលេងជាមួយនឹងគ្នាជាច្រើនសន្លឹកព្រមជាមួយនឹងអត្តន័យបង្ហាញពីមិត្តភក្តិស្រឡាញ់រាប់អានគ្នាផងដែរតួយ៉ាងមកដល់ថ្ងៃនេះតារាពេជ្រសុភាក៏បានបង្ហោះរូបថតរបស់តារាស្រីយូរីមួយសន្លឹកនៅលើទំព័រ Facebook ផ្លូវការផ្ទាល់របស់នាងព្រមជាមួយនឹងសារអបអរថ្ងៃកំណើតដល់យូរីផងដែរដែលតាមរយៈទង្វើនេះអាចនិយាយបានថាទំនាក់ទំនងរវាងតារាស្រីទាំងពីរនោះនេះពិតជាស្និទ្ធស្នាលមិនធម្មតាឡើយចាតារាចម្រៀងស្រីអ្នកនាងពេជ្រសុភាគឺទទួលបានការគាំទ្រពីសំណាក់ទស្សនិកជនជាច្រើនចាដោយគេតែងតែនិយាយថាអ្នកនាងពេជ្រសុភាគឺជាតារាស្រីមួយរូបដែលមិនចេះប្រកាន់ខ្លួនរុះរាយរាក់ទាក់ជាមួយនឹងទស្សនិកជនក៏ដូចជា Fan គាំទ្ររបស់អ្នកនាងហើយយ៉ាងណាមិញទំនាក់ទំនងលក្ខណៈមិត្តភក្តិជាមួយនឹងតារាស្រីនៅផលិតកម្មផ្សេងក៏អ្នកនាងពេជ្រសុភាមានទំនាក់ទំនងល្អជាមួយនឹងកញ្ញាសុកពិសីនិងកញ្ញាយូរីផងដែរចាដល់យើងមិននឹកស្មានថាពួកគាត់ទាំងអស់គ្នាមានភាពជិតស្និទ្ធបែបនេះតរតែសោះចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា